ទៅនឹងងនឹងជាពូនដែលមានជាមកនឹងជីវិតរបស់មនុស្សដែលកើតមកនៅលើសកលលោកទាំងអស់តាមពិតទៅយើងទាំងអស់គ្នាកើតមកគឺនាំយកសេចក្តីងងជាផងសម្រាប់ជីវិតយើងជាកិលេសងងនឹងជាកិលេសជាគ្រឿងសៅមកធ្វើឲ្យមនុស្សទាំងអស់គ្នាឡើងប្រព្រឹត្តនៅអំពើអាក្រក់ដល់កាយដល់វាចាចាមនុស្សដែលប្រព្រឹត្តអាក្រក់ទុច្ចរិតដល់កាយវាចាចានេះគឺកិលេសសេចក្តីរងំធ្វើឲ្យមនុស្សប្រព្រឹត្តអំពើអាក្រក់នោះអស្ចារ្យនេះបានជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់សម្ដែងធម៌ទុកឲ្យពុទ្ធបរិស័ទដែលជាថ្លាក្នុងពុទ្ធសាសនានឹងបានសិក្សារៀនសូត្រនៅពុទ្ធវចនៈដែលមានសិលសមាធិបញ្ញាជាដើមនេះជាគ្រឿងកម្ចាត់នៅសេចក្តីរងំព្រះសក្តិដែលមកនឹងជាទោសធម៌បំផុតនៅលើសកលលោកនេះកាលណាបើមនុស្សងងហើយមនុស្សនោះធ្វើឲ្យសង្គមរបស់មនុស្សជាពិសេសគឺប្រទេសជាតិយើងជួបនឹងសក្តិទោសសម្បែបសម្យ៉ាងទាំងអស់អំពីមនុស្សដែលងងអសរានិកបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងធួរទុកឲ្យយើងសិក្សារៀនសូត្រដើម្បីកម្ចាត់សេចក្តីលងងឲ្យអស់ទៅបញ្ញានឹងកើតមានដល់យើងគ្រប់គ្នាទាំងអស់បញ្ញានេះជាទ្រព្យដ៏ប្រសើរសម្រាប់មនុស្សជាតិនៅលើសកលលោកនេះអសរានិកនេះសូមប្រកាសណាគ្រប់រូបទាំងអស់ខំបំពេញការសិក្សារៀនសូត្រដើម្បីបំបត្តិសេចក្តីលងងនិងសន្សំបញ្ញាកើតឡើងដល់ខ្លួនយើងហើយសម្រាប់យើងជាបព្វជិតនេះការសិក្សា រៀនសូត្ររបស់ពួកយើងងាយស្រួលយ៉ាងម៉េចបតាងាយស្រួលប្រជាវិញរបស់អ្នកបួសយើងនេះញោមញាតិពុទ្ធបរិស័ទជ្រះថ្លាបានបរិច្ចាគត្រាប់ធន់ដែលញោមញាតិមានហើយជួយទំនុកបំរុងដល់អ្នកបួសក្នុងពុទ្ធសាសនានឹងដោយបច្ច័យទាំងឡាយ4នោះបច្ច័យទាំងឡាយ4នឹងប្រកបណាគ្រប់រូបអស់ជាបានការណាប់ខ្វះបច្ច័យ4ជួយចៃវោអាហារបិណ្ឌបាតទីសេនាសនៈនិងឆ្នាំជាបារោគនេះហើយជីវិតនេះបួអត់អាចនៅបានទេងាយស្រួលបំផុតអ្វីដែលជាគ្រឿងទ្រទ្រង់ជីវិតរបស់មនុស្សនៅលើសកលលោកគឺបច្ច័យ4វត្ថុ4យ៉ាងនេះឯងយើងអត់មានកង្វល់ទេរស់នៅដោយស្រួលយោងៀតពុទ្ធបរិស័ទជាក្រុមពោះជួយទំនុកបំរុងគ្រប់អស់
បានន័យថាការរស់នៅរបស់យើងស្រួលទៅតាមភេទរបស់សមណៈក្នុងពុទ្ធសាសនានោះម្ល៉េះកិច្ចរបស់យើងធុរៈការរវល់កង្វល់របស់អ្នកបួសមានតែពីរទេគឺកង្វល់នឹងសិក្សានៅចិនធុរៈនិងវិបស្សនាធុរៈម្យ៉ាងទៀតតកង្វល់នឹងសិក្សានៅបរិយ័តតេធរនឹងបដិបត្តិបរិយ័តតេធរគឺទ្រឹស្ដីដែលមាននៅក្នុងគម្ពីរព្រះត្រៃបិដកនេះបរិយ័តតេធរនេះជាធម៌ដែលធ្វើឲ្យមនុស្សទាំងឡាយនៅលើលោកនេះចម្រើនរួចលាស់ដោយបញ្ញាគឺស្មានជាពលីឆ្លោះបញ្ចាំងនៅលើពិភពលោកនេះឲ្យមនុស្សទាំងអស់ហ្នឹងបានស្គាល់នៅអ្វីដែលអាក្រក់និងល្អនោះនេះជាពុទ្ធវចនៈទ្រឹស្ដីបរិយ័តដែលយើងត្រូវសិក្សារៀនសូត្រនោះម្ល៉េះទាំងអស់គ្នាត្រូវតែខំព្យាយាមដើម្បីនឹងសិក្សានៅបរិយ័តធម៌ហ្នឹងទៅតាមសាសនាករបស់ព្រះសម្មាសម្ពុទ្ធព្រះមគ្រូនៃយើងទូទៅជាសកលនៅលើពិភពលោកនេះទោះបីជាបព្វជិតអ្នកបួសក្តីឬក៏គ្រហស្ថក្តីសម្រាប់រដ្ឋាភិបាលនិងរាជរដ្ឋាភិបាលនៅលើលោកនេះលោកខ្វល់ខ្វាយគោរពប្រទេសគ្រប់រដ្ឋទាំងអស់ដើម្បីនឹងបង្កើតភូមិសិក្សាគឺសាលារៀនឲ្យប្រជាពលរដ្ឋទាំងអស់បានទៅទទួលការសិក្សារៀនសូត្រអូននៅចំណេះវិជ្ជាតាមភូមិនៃសាលាដែលរដ្ឋាភិបាលបង្កើតដើម្បីឲ្យមនុស្សទាំងឡាយនឹងមានបញ្ញាចេះដឹងគ្រប់គ្នាក្រឹមជាគ្រឿងទីពឹងនៃអាយុជីវិតរបស់ប៉ុនខ្លួនដែលកើតជាមនុស្សនោះនៃពិភពលោកគ្រប់ប្រទេសទាំងអស់ងាកមកសម្រាប់ពុទ្ធសាសនាវិញព្រះសម្មាសម្ពុទ្ធជាព្រះមគ្គូលោកបានដឹងដោយបញ្ញាញាណព្រះអង្គថាមនុស្សនៅលើសកលលោកនេះកាលណាបើលងងងក្លៅហើយពិភពលោកនេះអត់មានសន្តិភាពទេការស្ថាបនាកសាងប្រទេសជាតិរបស់ខ្លួនក៏អត់អាចជឿនលឿនទៅមុខបានទេតែខ្វះបញ្ញាអត់បានសិក្សារៀនសូត្រហើយយ៉ាងណាមិញក្នុងពុទ្ធសាសនាដូចនេះព្រះសង្ឃត្រូវតែសិក្សារៀនសូត្រសំសំបញ្ញាឲ្យកើតមានឡើងទៅថែរក្សាព្រះពុទ្ធសាសនានឹងបានគង់វង្សថាថេណៅសម្រាប់ជាគ្រឿងគោរពបូជាដល់មនុស្សនិងទេវតាបើសិនណាជាប្រសងក្នុងពុទ្ធសាសនានេះដែលមកណៅអត់បានសិក្សារៀនសូត្រឲ្យប្រកបជាប្រសងនៅក្នុងពុទ្ធសាសនាបព្វជិតនឹងឯងអ្នកបំផ្លាញសាសនានឹង
มันมีអ្នកណាដល់ទីទេនេះសំប្រកាសណាប្រកបអមជ្រាបអាចឲ្យយើងជាបព្វជិតយើងសិក្សារៀនសូត្រស្រួលពងងាយបំផុតប្រោះគ្រឿងដែលត្រត្រង់ឲ្យជីវិតអ្នកបុរាណនៅញោមមានរាប់រងអើយខ្លួនយើងមានតែការសិក្សារៀនសូត្រនិងការបដិបត្តិប៉ុណ្ណាជាចម្បងតែធ្វើយ៉ាងណាសូមឲ្យព្រះអង្គព្យាយាមក្នុងការសិក្សារៀនសូត្រកុំទម្លាក់ចោលឲ្យសោះណាត្រាព្យាយាមរៀនសូត្របច្ចុប្បន្នការយើងមកបួសទៅជីវិតរស់នៅនោះវាស្រួលពេកបើបច្ច័យទាំងឡាយបួនយោនាទៅនោះក៏រងអស់គ្រប់គ្រងហើយនោះកើតអសក្តិខ្ជិលពូជខ្ជិលនឹងចូលមកខ្ជិលស្រអោរៀងមីឯងសក្តិខ្ជិលនេះធ្វើឲ្យជីវិតមនុស្សនឹងធ្លាក់ចុះទៅកាន់ហេណភាពគឺសក្តិល្ងងតែដៃល្ងងជាអរិយសោតឯងគេថាមកបួនសំបង្កើតគ្រឿងជាចោលអង្ការណាមានទាំងសំអត់កំចាត់ការពារកុំអត់ដៃជាចោលមកគ្រប់សង្កត់យើងបានមិនជាការដែលការទិញនំលឹកថាសមណសាគ្រប់រូបទាំងអស់ទៅផងជាយាបានយើងពូអរិញ្ញសោតទេនឹងមានប្រយោជន៍ឯកាពូហ្នឹងព្រោះថាពូដើម្បីរៀនរៀនដើម្បីនឹងបំបត្តិសេចក្តីល្ងងដើម្បីឲ្យកើតបញ្ញាឡើងជាពន្លឺរបស់យើងបានមានប្រយោជន៍មកពូអរិញ្ញសោតគ្មានប្រយោជន៍ទេបងកាពូអត់មានប្រយោជន៍ប្រកាសណាគ្រប់រូបអស់ជ្រាបពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកយល់ឃើញដឹងច្បាស់ក្នុងជីវិតមនុស្សកើតមកជាមនុស្សដូចគ្នាមនុស្សដូចគ្នាប៉ុន្តែបញ្ញារបស់មនុស្សខុសគ្នាអត់ដូចគ្នាទេព្រោះតែមនុស្សមានបញ្ញាមិនស្មើគ្នាតែចាំព្រះអង្គសម្លាញ់ទៅក្នុងក្រុមសង្គមមនុស្សអបបែងចែកមនុស្សជា4ក្រុមក្រុមទី1ថាមនុស្សទេវោមនុស្សទេវតាក្រុមទី2មនុស្សជាមនុស្សក្រុមទី3មនុស្សប្រែក្រុមទី4មនុស្សដែលជាក្រុមទី2ខាងដើមមនុស្សទេវតានិងមនុស្សជាមនុស្សល្អព្រោះមនុស្សមានបញ្ញាយល់ដឹងខុសត្រូវសាងជីវិតរបស់ខ្លួនឲ្យរស់នៅដោយសេចក្តីសុខតែក្រុមទី2ខាងក្រោយគឺមនុស្សប្រែនិងមនុស្សដែលឆ្អាងជាមនុស្សដែលថោកទាបបំផុតនិងសម្បអង្គជាមនុស្សប្រែពីព្រោះពូប្រែមានសេចក្តីស្រេកឃ្លានយ៉ាងក្រៃលែងជាទីបំផុតប្រប្រែអត់មានអាហារឲ្យបរិភោគទេម្ល៉េះសេចក្តីស្រេកឃ្លានកើតដល់ពូប្រែកាលណាបើប្រែនឹងទៅជួបគ្នាតែងតែពហុបហេតុកាប់ចាក់គ្នាហែកយកសាច់គ្នាមកបរិភោគវាសាវណាស់ប្រែនេះសាររូបឃ្លានទៅអាស្រ័យនេះជីវិតរបស់មនុស្សយើងបើល្ងងហើយ
បើល្ងង់យើងមិនអាចរកវត្ថុ4យ៉ាងដែលជាគ្រឹះត្រួតត្រងជីវិតយើងឲ្យរស់បាននឹងអត់បានទេប្រសិទ្ធិល្ងង់ម្ល៉េះជីវិតយើងតែរស់ជាមនុស្សស្មើគ្នានឹងប្រែតរស់នៅជាមនុស្សមកដោយប្រែតជីវិតនឹងក្តៅក្រហាយកើតទុក្ខជួបនឹងសេចក្តីទុក្ខសពបែបសត្វយ៉ាងគ្មានថ្ងៃណាដែលឡើងឯទេព្រោះវាខ្វះវត្ថុ4យ៉ាងដែលជាគ្រឿងត្រត្រង់ជីវិតតែពុទ្ធសាសនាថាបច្ច័យ4នោះបច្ច័យ4នេះវានៅក្នុងភោគត្រភោគសម្បត្តិកាលណាមនុស្សល្ងង់ទៅរកត្រពធនភោគត្រភោគសម្បត្តិឯណានឹងបានបរិបូរសម្រាប់ត្រត្រង់ជីវិតរបស់ខ្លួននឹងខ្វះអាសត្វខៃពីជាស្ដែងនៅក្នុងសង្គមយ៉ាងនេះព្រះអង្គមើលមនុស្សគ្រួសាររបស់មនុស្សអត់ស្មើគ្នាទេមានអ្នកមានអ្នកប្រមាណខ្ពស់ជាងគេបំផុតត្រាក់ទៀបដូចជាកម្មចិន្តាដល់មកកម្មក្រោមផងអស់ទៅនឹងដីនេះជាឧបមាសម្បត្តិភាពត្រាប់សម្បត្តិរបស់មនុស្សថាតើមនុស្សទាំងអស់នឹងដែលមិនស្មើគ្នាព្រោះអ្វីថាព្រោះបញ្ញាហ្នឹងឯងគេនឹងមានបញ្ញាច្រើនណាស់គេស្វាស្វែងរកត្រាប់សម្បត្តិយោស័ក្តិសេចក្តីសុខឲ្យបានទាំងអស់នោះនឹងបញ្ញាហ្នឹងអ្នកដែលបញ្ញាតៃក៏ធ្លាក់ទៀបជាគ្នាមករហូតដល់ចន្ទាកម្មក្រោមអានឹងអ្នកសោយគឺអ្នកល្ងង់ម្ល៉េះធ្វើឲ្យជីវិតខ្លួនរស់នៅដោយសេចក្តីទុក្ខវេទនាលំបាកជាទីបំផុតក្នុងជីវិតរស់នៅឥឡូវសំលើកយកពុទ្ធភាសិតព្រះសម្មាបានប្ររពជាកម្មវិធីបើកវិសនកាពុទ្ធិកសិក្សាសម្រាប់ឆ្នាំសិក្សា2024និង2025ទូទាំងខេត្តបន្ទាយមានជ័យបានប្រារព្ធនៅថ្ងៃប្រហោះ9កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី16ខែឧសភាឆ្នាំ2024កណ្ដាលកម្មវិធីបើកវិសនកាលពុទ្ធិកសិក្សានៅខេត្តបន្ទាយមានជ័យនេះខ្ញុំតារណាថ្មាភៀមបានទទួលកិត្តិយសដល់ធំធេងអំពីសម្ដេចព្រះពោធិវេមកតេបណ្ឌិតសម្ដេចសំរោមទី1នឹងជាសម្ដេចសង្ឃនាយកស្ដេចទីក្នុងបច្ចុប្បន្ននេះជាតំណាងរបស់ព្រះអង្គដើម្បីចូលមករួមក្នុងកម្មវិធីបើកវិសនកាលក្នុងឱកាសថ្ងៃនេះខ្ញុំកណ្ណាថ្មភៀមក្នុងកម្មវិធីដែលចូលរួមបើកវិសនកាលនេះគឺសំផ្ដងជាអង្វាតដល់សមណសាស្ត្រគ្រប់រូបទាំងអស់នៅក្នុងខេត្តបន្ទាយមានជ័យនេះសំឲ្យគ្រប់ព្រះអង្គទាំងអស់ខំយកប្រតិទុកដាក់ក្នុងការសិក្សានៅព្រះពុទ្ធសាសនាដែលជាទី
អវត្តទូមានព្រះបដាលរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងប្រកបណាគ្រប់រូបទាំងអស់ពុទ្ធសាសនានេះជាសាសនាធ្វើឲ្យមនុស្សជាពិសេសគឺបព្វជិតនៃពុទ្ធសាសនាហ្នឹងឯងបានសិក្សារៀនសូត្រនៅពុទ្ធវចនៈជាពាក្យទូមានព្រះបដៅរបស់ព្រះសម្មាសម្ពុទ្ធនេះដើម្បីឲ្យគ្រប់ព្រះអង្គបំបត្តិនៅសេចក្តីល្ងង់ព្រោះសេចក្តីល្ងង់នឹងជាពូនដែលមានជាប់មកនឹងជីវិតរបស់មនុស្សដែលកើតមកនៅលើសកលកលលោកទាំងអស់តាមពិតទៅយើងទាំងអស់គ្នាកើតមកគឺនាំយកសេចក្តីល្ងង់ជាប់ផងសម្រាប់ជីវិតយើងជាកិលេសល្ងង់នឹងជាកិលេសជាគ្រឿងសោកមកធ្វើឲ្យមនុស្សទាំងអស់គ្នានឹងប្រព្រឹត្តនៅអំពើអាក្រក់ដល់ចាយដល់វាចាចាមនុស្សដែលប្រព្រឹត្តអាក្រក់ទុច្ចរិតដោយកាយវាចាចិត្តនេះគឺកិលេសសេចក្តីល្ងង់ធ្វើឲ្យមនុស្សប្រព្រឹត្តអំពើអាក្រក់នោះអាស្រ័យនេះបានជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់សម្ដែងធម៌ទុកឲ្យពុទ្ធបរិស័ទដែលជ្រះថ្លាក្នុងពុទ្ធសាសនានឹងបានសិក្សាឬរៀនសូត្រនៅពុទ្ធវចនៈដែលមានសិលសមាធិបញ្ញាជាដើមនេះជាគ្រឿងកម្ចាត់នៅសេចក្តីល្ងង់ព្រោះសេចក្តីល្ងង់នឹងជាទោសធំបំផុតនៅលើសកលលោកនេះកាលណាបើមនុស្សល្ងង់ហើយមនុស្សនោះធ្វើឲ្យសង្គមរបស់មនុស្សជាពិសេសគឺប្រទេសជាតិយើងហ្នឹងជួបនឹងសេចក្តីຕົកសម្បត្តិសម្យ៉ាងទាំងអស់អំពីមនុស្សដែលល្ងង់អសរានេះបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងធួរទុកឲ្យយើងសិក្សារៀនសូត្រដើម្បីកម្ចាត់សេចក្តីល្ងង់ឲ្យអស់ទៅបញ្ញានឹងកើតមានដល់យើងគ្រប់គ្នាទាំងអស់បញ្ញានេះជាត្រង់ដល់ប្រសាសម្រាប់មនុស្សជាតិនៅលើសកលលោកនេះអាស្រ័យហេតុនេះសូមប្រកបណាគ្រប់រូបទាំងអស់ខំបំពេញការសិក្សារៀនសូត្រដើម្បីបំបត្តិសេចក្តីល្ងង់និងសន្សំបញ្ញាកើតឡើងដល់ខ្លួនយើងហើយសម្រាប់យើងជាបព្វជិតនេះការសិក្សាដែលយើងសូត្ររបស់ព្រះយើងងាយស្រួលយ៉ាងម៉េចបានតែងាយស្រួលព្រោះជីវិតរបស់អ្នកបួសយើងនេះញោមមានពុទ្ធបរិស័ទជ្រះថ្លាបានបរិច្ចាគត្រពួនដែលញោមមានហើយជួយទំនុកបំរុងដល់អ្នកបួសក្នុងពុទ្ធសាសនានឹងដោយបច្ច័យទាំងឡាយ4នោះបច្ច័យទាំងឡាយ4ហ្នឹងប្រកបណា
គ្រប់រូបអស់ជ្រាបហើយកាលណាខ្វះបច្ច័យ4គឺចៃវរអាហារបញ្ញាបាទីសេនាសនៈនិងឆ្នាំជាបារោគនេះហើយជីវិតនៃបួអត់អាចនៅបានទេងាយស្រួលបំផុតអ្វីដែលជាគ្រឿងទ្រទ្រង់ជីវិតរបស់មនុស្សនៅលើសកលលោកគឺបច្ច័យ4វត្ថុ4យ៉ាងនេះឯងសម្រាប់យើងអ្នកបួក្នុងពុទ្ធសាសនានេះមិនខ្វល់មិនមានការកង្វល់ដោយការស្វាស្វែងនៅបច្ច័យ4វត្ថុ4យ៉ាងដែលជាគ្រឿងទ្រទ្រង់ជីវិតយើងឲ្យរស់ទេងាយស្រួលញោមញាតអញ្ចឹងបញ្ហាច្រើនបានមិនក្រោគឺយើងអត់មានកង្វល់ដែររស់នៅដោយស្រួលញោមញាតឧបមាសត្វជាក្រពោះជួយទំនុកបំរុងគ្រប់អស់បាននៃតការរស់នៅរបស់យើងស្រួលទៅតាមភេទរបស់សមណៈក្នុងពុទ្ធសាសនានោះម្ល៉េះកិច្ចរបស់យើងធុរៈការរវល់កង្វល់របស់អ្នកបួសមានតែពីរឯងគឺកង្វល់នឹងសិក្សានៅកណ្ដាលធុរៈនិងវិបស្សនាធុរៈម្យ៉ាងទៀតតកង្វល់នឹងសិក្សានៅបរិយ័តទេធរនឹងបន្តនឹងបដិបត្តិបរិយ័តទេធរគឺទ្រឹស្ដីដែលមាននៅក្នុងគម្ពីរព្រះត្រៃវេទនេះបរិយ័តទេធរនេះជាធម៌ដែលធ្វើឲ្យមនុស្សទាំងឡាយនៅលើលោកនេះចម្រើនរុញរត់ឲ្យបញ្ញាព្រះស្វាមជាពលីឆ្លោះបញ្ចាំងនៅលើពិភពលោកនេះឲ្យមនុស្សទាំងអស់នោះបានស្គាល់នៅអ្វីដែលអាក្រក់និងល្អនោះនេះជាពុទ្ធវចនៈឬស្ដីបរិញ្ញាតដែលយើងត្រូវសិក្សារៀនសូត្រនោះចម្លើយទាំងអស់គ្នាត្រូវតែខំព្យាយាមដើម្បីនឹងសិក្សានៅបរិយ័តិធម៌ហ្នឹងទៅតាមសាសនាករបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងទូទៅជាសកលនៅលើពិភពលោកនេះទោះបីជាបព្វជិតអ្នកបួសក្តីឬក៏គ្រហស្ថក្តីសម្រាប់រដ្ឋាភិបាលនិងរាជរដ្ឋាភិបាលនៅលើលោកនេះលោកខ្វល់ខ្វាយគោរពប្រទេសគ្រប់រដ្ឋទាំងអស់ដើម្បីនឹងបង្កើតភូមិសិក្សាគឺសាលារៀនឲ្យប្រជាពលរដ្ឋទាំងអស់បានទៅទទួលការសិក្សារៀនសូត្រក៏នៅចំណេះវិជ្ជាតាមភូមិនៃសាលាដែលរដ្ឋាភិបាលបង្កើតដើម្បីឲ្យមនុស្សទាំងឡាយនឹងមានបញ្ញាចេះដឹងគ្រប់គ្នាក្រឹមជាគ្រឿងទីពឹង
នៃអាយុជីវិតរបស់ប៉ុនខ្លួនដែលកើតជាមនុស្សនោះនៃពិភពលោកគ្រប់ប្រទេសទាំងអស់ងាកមកសម្រាប់ពុទ្ធសាសនាវិញព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកបានដឹងដោយបញ្ញាញាណព្រះអង្គថាមនុស្សនៅលើសកលលោកឯកណាបើលំងងក្លៅហើយពិភពលោកឯអត់មានសន្តិភាពទេការស្ថាបនាកសាងប្រទេសជាតិរបស់ខ្លួនក៏អត់អាចជឿនលឿនទៅមុខបាននេះតែខ្វះបញ្ញាអត់បានសិក្សារៀនសូត្រហើយយ៉ាងណាមិញក្នុងពុទ្ធសាសនាដូចនេះព្រះសង្ឃត្រូវតែសិក្សារៀនសូត្រសន្សំបញ្ញាឲ្យកើតមានឡើងទៅថែរក្សាព្រះពុទ្ធសាសនានឹងបានគង់វង្សថាថេរនៅសម្រាប់ជាគ្រឿងគោរពបូជាដល់មនុស្សនិងទេវតាបើសិនណាជាប្រសង់ក្នុងពុទ្ធសាសនានេះដែលមកក្លៅអត់បានសិក្សារៀនសូត្រហើយប្រកបជាប្រសង់នៅក្នុងពុទ្ធសាសនាបព្វជិតនឹងឯងអ្នកបំផ្លាញសាសនានេះมันមានអ្នកណាស់ដល់ទីទេនឹងសំប្រកាសណាព្រះពុទ្ធអង្គមិនជ្រាបអាស្រ័យនៃយើងជាបព្វជិតយើងសិក្សារៀនសូត្រស្រួលពងងាយបំផុតប្រោះគ្រឿងដែលត្រត្រង់ឲ្យជីវិតអ្នកបុរណៅញោមមានរាប់រងអស់ហើយខ្លួនយើងមានតែការសិក្សារៀនសូត្រនិងការបដិបត្តិប៉ុណ្ណឹងជាចម្បងតែធ្វើយ៉ាងណាសូមឲ្យព្រះអង្គព្យាយាមក្នុងការសិក្សារៀនសូត្រកុំទម្លាក់ចោលឲ្យសោះណាត្រាព្យាយាមរៀនសូត្របើជុំការយើងមកអູ້ទៅជីវិតរស់នៅនឹងវាស្រួលពេកបើបច្ច័យទាំងឡាយបួនយោនាទំនុកក្នុងរោងអស់គ្រប់គ្រាន់ហើយនោះកើតអសេចក្តីខ្ជិលពូជខ្ជិលនឹងចូលមកខ្ជិលច្រអូរៀងមានសេចក្តីខ្ជិលនេះធ្វើឲ្យជីវិតមនុស្សនឹងធ្លាក់ចុះទៅកាន់ហិញណាពៀគឺសេចក្តីល្ងង់ទៅតែលងងាត់ជាអរិយសោតទេគេថាមកបួនសំបង្កើតគ្រឿងជាចោលនឹងកើតឡើងដែលជាសំឲ្យកំចាត់ការពារកុំឲ្យទឹកដីជាចោលមកគ្រប់សង្កត់យើងបានហ្នឹងនេះជាការដែលតាទីរំលឹកដល់សមណសាសគ្រប់រូបទាំងអស់ទៅខំជាវាបានយើងពូអរិណសោតទេនឹងមានប្រយោជន៍ឯកាពូហ្នឹងព្រោះតពូដើម្បីរៀនរៀនដើម្បីនឹងបំបត្តិសេចក្តីងងដើម្បីឲ្យកើតបញ្ញាឡើងជាពន្លឺរបស់យើងបានមានប្រយោជន៍បើពូអរិណសោតគ្មានប្រយោជន៍ទេបាទកាពូមានប្រយោជន៍ប្រកាសណាគ្រប់គ្រប់អស់ជារៀងពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកយល់ឃើញដឹងច្បាស់ក្នុងជីវិតមនុស្សកើតមកជាមនុស្សដូចគ្នាមនុស្សដូចគ្នាប៉ុន្តែប
បញ្ញារបស់មនុស្សខុសគ្នាអត់ដូចគ្នាទេព្រោះតែមនុស្សមានបញ្ញាមិនស្មើគ្នាអញ្ចឹងព្រះអង្គសម្លឹងទៅឃើញក្នុងសង្គមមនុស្សអបបែងចែកមនុស្សជា4ក្រុមក្រុមទី1ថាមនុស្សទេវោមនុស្សទេវតាក្រុមទី2មនុស្សជាមនុស្សក្រុមទី3មនុស្សប្រែក្រុមទី4មនុស្សដេរឆាក្រុមទី2កណ្ដាលមនុស្សទេវតានិងមនុស្សជាមនុស្សល្អព្រោះមនុស្សមានបញ្ញាយល់ដឹងខុសត្រូវសាងជីវិតរបស់ខ្លួនឲ្យរស់នៅដោយសេចក្ដីសុខតែក្រុមទី2ខាងក្រោយគឺមនុស្សប្រែនិងមនុស្សដេរឆាជាមនុស្សដែលឆោតទាបបំផុតនឹងសម្បអង្គជាមនុស្សប្រែពីព្រោះពួកប្រែមានសេចក្តីស្រេកឃ្លានយ៉ាងក្រៃលែងជាទីបំផុតព្រោះប្រែអត់មានអាហារឲ្យបរិភោគតែម្ល៉េះសេចក្តីស្រេកឃ្លានកើតដល់ពួកប្រែកាលណាបើប្រែនឹងទៅជួបគ្នាតែងតែពហុបហេតុកាប់ចាក់គ្នាហែកយកសាច់គ្នាមកបរិភោគវាសាវណាស់ប្រែនេះសាររូបលៀននោះអាស្រ័យនេះជីវិតរបស់មនុស្សយើងបើល្ងង់ហើយបើល្ងង់យើងមិនអាចរកវត្ថុ4យ៉ាងដែលជាគ្រឿងទ្រទ្រង់ជីវិតយើងឲ្យរស់បាននោះអត់បានទេប្រសិទ្ធិល្ងង់ម្ល៉េះជីវិតយើងតែរស់ជាមនុស្សស្មើគ្នាក្នុងប្រែតែរស់នៅជាមនុស្សមកដូចប្រែជីវិតនឹងក្តៅក្រហាយកើតទុកជួបនឹងសេចក្តីទុកសពបែបសពយ៉ាងគ្មានថ្ងៃណាដែលឡើយទេព្រោះវាខ្វះវត្ថុ4យ៉ាងដែលជាគ្រឿងទ្រទ្រង់ជីវិតឯពុទ្ធសាសនាថាបច្ច័យ4នោះបច្ច័យ4នេះវានៅក្នុងភោគត្រកភោគសម្បត្តិកាលណាមនុស្សល្ងង់ទៅរកត្រឹកធនភោគត្រឹកភោគសម្បត្តិឯណានឹងបានបរិបូរសម្រាប់ទ្រទ្រង់ជីវិតរបស់ខ្លួននឹងខ្វះខាតសត្វខៃទៀតជាស្ដែងក្នុងសង្គមយ៉ាងនេះព្រះអង្គមើលមនុស្សគ្រួសាររបស់មនុស្សអត់ស្មើគ្នាទេមានអ្នកមានអ្នកបើមានខ្វះជាងគេបំផុតថាទៀតដូចជាកម្មចិន្តាដល់មកកម្មក្រោមរបស់ទឹកនឹងដីឯទីឧបមាសមត្ថភាពត្រឹមសមត្ថភាពរបស់មនុស្សតើតើមនុស្សទាំងអស់នឹងដែលមិនស្មើគ្នាព្រោះអ្វីតើព្រោះបញ្ញាហ្នឹងឯងគេនៅមានបញ្ញាច្រើនណាស់គេស្វាស្វែងរកត្រឹមសម្បត្តិយសៈសេចក្តីសុខឲ្យបានទាំងអស់នៅនឹងបញ្ញាហ្នឹងអ្នកដែលបញ្ញាតែក៏ធ្លាក់ទៀតជាគ្នាមករហូតដល់ចន្ទាកម្មក្រោមនឹងអ្នកសោយគឺអ្នកល្ងង់មឡាយធ្វើឲ្យជីវិតខ្លួនរស់នៅដោយសេចក្តីទុក្ខវេទនាលំបាកជាទីបំផុតក្នុងជីវិតរស់នៅឥឡូវសូមលើកយកពុទ្ធភាសិតព្រះសម្មាបានប្រកបជាកម្មវិធីបើកវេសនកាលពុទ្ធិកសិក្សាសម្រាប់ឆ្នាំសិក្សា2024និង2025ទូទាំងហើយប្រទៀនមានជ័យបានប្រារព្ធនៅថ្ងៃប្រហោះ9កើតខែពិសាឆ្នាំរោងឆាស័កពុទ្ធសករាជ2560មកសម្ដែង5ព្រះសម្មាសម្ពុទ្ធលោកសម្ដែង5
សម្ដែងកੰពូភិក្ខុតមនីភិក្ខុទាំងឡាយសត្វទាំងឡាយណាដែលសាបសូន្យចាក់បញ្ញាដ៏ប្រសើរហើយជីវិតរបស់សត្វទាំងឡាយនោះរមែងរស់នៅជាតបប្រកបដោយសេចក្តីក្តៅក្រហាយប្រសពដោយសេចក្តីថ្នាំងថ្នាក់ប្រកបដោយសេចក្តីចម្រៀតចង្អល់ក្នុងជីវិតដែលរស់នៅនោះលុបបែកធ្លាយរាងកាយស្លាប់ទៅប្រកបជាទៅកណ្ណបាយភូមិទៅកាន់ទីទៀតអន្តកាននរកប្រែតដែលជាអសរកាយនឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់តោងពីនៃសេចក្តីល្ងង់ជាមនុស្សដែលល្ងង់រោគទ្រព្យសម្បត្តិមកត្រោតត្រង់ជីវិតខ្លួនមិនបានគ្រប់គ្រាន់អាចប្រព្រឹត្តអំពើអាក្រក់លួចគេក៏លួចផ្លន់គេក៏ផ្លន់បោកប្រាស់អីគេសពបែបសពយ៉ាងសត្វតែអំពើទុច្ចរិតជាងការទៅប្រព្រឹត្តសម្លាប់ជីវិតសត្វហ្នឹងយកមកជាជីវិតទៀតជួនកាលយកការសម្លាប់ហ្នឹងជាអាជីវកម្មរបស់ខ្លួនសម្លាប់សត្វលក់ទៀតសត្វទៅទុច្ចរិតទៅនេះតូននេះសក្តានុពលមនុស្សល្ងង់ធ្វើឲ្យសង្គមមនុស្សអត់បានស្ងប់ទេអត់ពីអត់ខ្លាចភាពអត់ប្រមមនុស្សល្ងង់ហើយអានឹងជាផលនៃសេចក្តីល្ងង់ប្រព្រឹត្តអំពើទុច្ចរិតសត្វបែបយ៉ាងដល់ស្លាប់ហើយអត់រួចខ្លួនទេទៅកណ្ដាលអបាយភូមិទៀតនឹងពុទ្ធិកាបងប្អូនលោកសំដែងប្រាប់ពួកពីខោអយល់ពីសេចក្តីល្ងង់បានអាស្រ័យហេតុនេះយើងទាំងអស់គ្នាត្រូវសាងជីវិតរបស់យើងឲ្យប្រកបដោយបញ្ញាគុំអរទៅជាជីវិតប្រែតទៅសត្វប្រែតទៅសត្វដេរឆានដេរឆានគោកបីបងណាគ្នាមានបញ្ញាអីមានតែរូបរាងកាយថាធំមានកម្លាំងសម្រាប់ធ្វើប្រយោជន៍ឲ្យខ្លួនឯងអត់មានតើតែសោះក្នុងមួយជីវិតដេរឆានគោកបីគឺបំរើតែមនុស្សទេព្រះមនុស្សគេយកមកប្រើជាយានជំនីអាយអូននឹងកលអរទេសធ្វើប្រយោជន៍ឲ្យគេសំអែងយ៉ាងខ្លួនឯងអត់ទេបំរើគេនេះមកវាសេចក្តីល្ងងរីឯមនុស្សមានបញ្ញាឃើញតែទៅយកពួកល្ងងនោះមកប្រើបានយ៉ាងណាមិញឯមនុស្សយើងចឹងគេនេះមានបញ្ញាគេមានសម្បត្តិត្រកគេមានយសស័ក្តិទៅយើងនេះល្ងងបានឲ្យបានត្រឹមតែទៅជួយចែកការបំរើទីអ្នកមានត្រាប់សម្បត្តិគេយកទៅប្រើដោយគួរដោយកំអីយ៉ាងឯងនេះជាផលវិបាកនៃសេចក្តីល្ងង់ខ្ញុំកណាអាត្មាគឺលើកឧទាហរណ៍នៅពុទ្ធវិស័យប៉ុណ្ណេះយកមកប្រគេននឹងជូនដល់សាមណាសាស្ត្រអស់និងញោមមានពុទ្ធបរិស័ទទាំងអស់សូមអរជ្រាបអាស្រ័យហេតុនេះត្រូវយើងខំតស៊ូក្នុងការសិក្សារៀនសូត្រឲ្យចាប់ចំចាប់តាមទីបញ្ចប់ភូមិសិក្សានៅក្នុងលោកសត្វថ្ងៃនេះទីបញ្ចប់ត្រឹមបណ្ឌិតចប់វិជ្ជាក៏ដោយឲ្យតែយើងរៀនដល់បណ្ឌិតគឺមនុស្សទាំងឡាយគេគោរពគេឲ្យតម្លៃណាបណ្ឌិតនោះបើចាំត្រូវតស៊ូរៀនសូត្រឲ្យចាប់ចំចាប់តាមដល់បានហើយហែងតែខំសិក្សារៀនសូត្រទៅអបឡងបានត្រឹមទៅវិទ្យាល័យពុទ្ធិកវិទ្យាល័យចំឈប់ទៅអានេះជាមកតលិចទូកណ្ដាលទលីហើយណាដល់អត់ដល់ត្រើយអញ្ចឹងបើតស៊ូបន្តរៀនទៅទៀត
ដល់បរិញ្ញាបត្រអនុមិនដែនគាត់ទម្លាក់ចោលឈប់ទៅហ្នឹងបរានដូនតាត្រជិតដល់កំពង់លងទូអត់ដល់កំពង់ដោះត្រៃណាបានហើយតែឡាយោឲ្យបានដល់បណ្ឌិតទៅដល់ត្រៃអាហ្នឹងដល់ត្រៃហើយនឹងសំប្រកេនប្របណ្ណឹងតែជាមណាមិនខាត់ទេអត់តែសិក្សាបានដល់បណ្ឌិតដែរចាំនៅជាបបជាតិជាសមណៈក៏គង់នៅទៅចង់លាសិក្ខាវិញត្រឡប់ទៅក្រោយវិញជាកោវិញសាងជីវិតជាកោក៏បានយ៉ាងណាអត់ខាត់ទេតែសំខាន់បំផុតហ្នឹងទៅមិនឲ្យសន្សំបញ្ញារបស់ខ្លួនឲ្យគ្រប់គ្រាន់សិនយល់ទេហើយសំដៅប៉ុណ្ណឹងអបបអង្គនៅជាបបជាតិមានសមត្ថភាពគ្រប់គ្រាន់ផ្សព្វផ្សាយព្រះពុទ្ធសាសនាទៅលើបណ្ដាបរិស័ទព្រះពុទ្ធសាសនាគោលធំគឺសិលសមាធិបញ្ញាជាមូលដ្ឋានរបស់ពុទ្ធសាសនាឲ្យនាំយកសិលសមាធិបញ្ញាទៅផ្សព្វផ្សាយដល់ពុទ្ធបរិស័ទឲ្យបានសិក្សានៅពុទ្ធវចនៈគឺសិលសមាធិបញ្ញានោះនឹងសំវកក៏តែប៉ុណ្្នឹងឯងมันខាត់ទេចង់នៅជាអ្នកបួសក៏នៅទៅលាសិកាទៅវិញក៏ទៅទៅទោះបីជាទៅជាក្រហមជាប្រជាបរតក៏ទៅជាប្រជាបរតដែលល្អរបស់រដ្ឋាភិបាលជួយកសាងប្រទេសជាតិដល់រដ្ឋាភិបាលនឹងបានចម្រើនរុងរឿងអភិវឌ្ឍទៅបាននេះមិនតែមានប្រយោជន៍ទេបានពុទ្ធសាសនានឹងមានប្រយោជន៍ទាំងផ្លូវលោកបច្ចុប្បន្ននឹងផ្លូវទៅបរលោកហ្នឹងបានលោកអ្នកប្រាជ្ញលោកថាបុគ្គលគួរតម្កល់នៅអវាទដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងហើយទុកក្នុងចិត្តធ្វើការបូជាដោយបដិបត្តិតបូជាបដិបត្តិគឺធ្វើតាមអវាទហ្នឹងឯងតែព្រះអង្គសម្ដែងហើយហ្នឹងដោយនៅប្រការដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងហើយដើម្បីធ្វើឲ្យបានសម្រេចនៅសម្បត្តិជាលោកិយៈនិងលោកុត្តរៈព្រះពុទ្ធសាសនាជាសាសនាដែលធ្វើឲ្យជីវិតមនុស្សរស់នៅក៏បានសុខសួរស្ដីជោគជ័យមង្គលក្នុងជីវិតដែលរស់នៅចង់បញ្ចប់នឹងបានសម្រេចសម្បត្តិលោកុត្តរៈឆ្លងចេញចាកពីសង្សារទុក្ខទៅកាន់ព្រះនិព្វានបានព្រះពុទ្ធសាសនាមិនណាំតែបរិស័ទទៅកាន់សួគ៌កាន់និព្វានតាមផ្លូវទេតើសូមឲ្យពិនិត្យមើលមែនទេមនុស្សបងឲ្យធ្វើប្រយោជន៍បច្ចុប្បន្នឲ្យសម្រេចតាមជីវិតយើងជាមនុស្សយើងត្រូវការអីមានអ្វីដែលត្រូវត្រង់ជីវិតយើងឲ្យបានសេចក្តីសុខសុខស្ដីក្នុងជីវិតមនុស្សនោះបងជាចាចាំបានព្រះអង្គបំរៀនឲ្យមនុស្សធ្វើសម្បត្តិលោកិយបច្ចុប្បន្នឲ្យសម្រេចសម្បត្តិលោកិយបច្ចុប្បន្នគឺមានទ្រព្យធនសម្បត្តិសពបែបយ៉ាងហ្នឹងឯងដែលត្រូវត្រង់ជីវិតយើងឲ្យបានសុខអុយអ្នកដែលអាចរកទ្រព្យសម្បត្តិភោគសម្បត្តិបានព្រោះបញ្ញាមានហេតុបណ្ឌិតមានហេតុបណ្ឌិតយ៉ាងបញ្ញានឹងជាហេតុធ្វើឲ្យយើងរកទ្រព្យសម្បត្តិបានអុយបញ្ញានេះវាមានហេតុវាគឺត្រូវរៀនអត់តែបណ្ឌិតចឹងទេអត់មានបានស្រង់ឌូងស៊ូងអ្នកណាមកធ្វើបញ្ញាធ្វើទ្រព្យសម្បត្តិឲ្យយើងកើតទេនេះជាអវាទរបស់ព្រះសម្មាសម្ពុទ្ធនេះតិតតោមតែហេតុបណ្ឌិតទាំងអស់អ្នករកទ្រព្យសម្បត្តិទន់ទានបានច្រើនព្រោះគេមានបញ្ញាអ្នកហើយអ្នកដែលមានបញ្ញាគឺគេរៀនតែមានបញ្ញាតែរៀនច្រើនមានបញ្ញាច្រើន
សត្វតែជាការងារដែលមនុស្សត្រូវធ្វើទាំងអស់និងសម្បករណាជាសមណសាទាំងអស់តស៊ូសិក្សារៀនសូត្រការរៀនសូត្រសុំឲ្យដល់ត្រើយតាមបានហើយហ៎ហើយដល់ត្រាយទៅយើងមានបញ្ញាគ្រប់គ្រាន់វិបញ្ញានេះក្នុងពុទ្ធសាសនាលោកសំដែងមានពីរមួយបញ្ញាជាលោកយៈមួយបញ្ញាជាលោកុត្តរៈហើយបញ្ញាជាលោកយៈយើងត្រូវប្រើសពថ្ងៃក្នុងជីវិតរស់នៅកសាងសង្គមគ្រួសារកសាងប្រទេសជាតិមាតុភូមិរបស់យើងគឺបញ្ញាបញ្ញាជាលោកុត្តរៈគឺបញ្ញារបស់ពូព្រះអរិយដែលលោកញោចាក់ធ្លុក្នុងសច្ចធម៌ក្នុងសច្ចធម៌នឹងគឺព្រះរយៈឲ្យបញ្ញាជាលោកុត្តរៈលោកកំចាត់កិលេសគ្រឿងសៅមងអស់ពីកាយវាចាចាត់របស់លោកហើយលោកនឹងបានរួចចេញផុតអំពីសង្សារទុក្ខទៅកាន់ព្រះនិព្វានដោយបញ្ញាជាលោកុត្តរៈយើងបច្ចុប្បន្ននេះសាងសន្សំបញ្ញាជាលោកយៈព្រោះមិនតែលោកយៈនឹងឲ្យបានគ្រប់គ្រាន់ទៅជីវិតរបស់យើងបានសុខសួរសដីព្រមទាំងយើងជួយកសាងប្រទេសជាតិតរេជារដ្ឋាភិបាលហើយបានជឿលឿនទៅបានដោយសារបញ្ញាប៉ណ្ណឹងយកសំចូលរួមនៅប៉ណ្ណឹងកោវិញទៅស្រួលបាទនិយាយណែប្រាំងសម្បាមកទៅសំចូលរួមក្នុងពិធីបើពវិសនកាលបតិកសិក្សាសម្រាប់ឆ្នាំសិក្សា2024និង2025ទូទាំងខេត្តប្រទេសមានជ័យ